ពីផ្លូវទាំងអស់ហ្នឹងបានផ្លូវនេះ10ម៉ែត្រចោមចៅអ្នកបរិយពិភពថ្មីអូយអរគុណហើយអ្នកស្រុកប៉ុណ្ណេះសប្បាយចិត្តយើងយកនេះឲ្យត្រង់ពីហ្នឹងដាក់ឲ្យត្រង់តាំងពីណាពីណីមកមកត្រង់មកស្អាតផ្លូវនេះផ្លូវប្រវត្តិសាស្ត្រមើលពួកឯងមើលឥឡូវចាប់ដើមយើងកាប់ដើមឈើអត់ព្រីទៀតឥឡូវយើងយកដើមឈើចេញអស់ហើយមើលមើលយើងយកអានេះប្រហែលម៉ែត្រចេញនេះនេះនេះ មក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  មើលនេះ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 របស់គេនេះ ចាញ់មិន យកយកនេះរបស់ចាស់វានេះនេះ 1ម៉ែត្របាទទល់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  យើងបរិយបាន2ម៉ែត្រ 2ម៉ែត្រ2ម៉ែត្របូកអាម៉េចនោះ2ម៉ែត្រ8ទៀត4ម៉ែត្រ88 4ម៉ែត្រ8អញ្ចឹងយើងបរិចយើងដកអាហ្នឹងទៅធ្វើអានេះអស់ហើយ4ម៉ែត្រ80អេសុំគេតិចតួចទៅលោកបាន5ម៉ែត្រអាលេខ4ម៉ែត្រ8វាមិនសូវល្អ5ម៉ែត្រលោលេខហុងស៊ុយ5ម៉ែត្រលេខហុងស៊ុយហើយយើងចេញអានេះចេញពីអាហ្នឹងមកចេញមកនេះដោយមកផ្លូវនេះមិនមែនធម្មតាណាបាក់មិញល្អដែរគាត់ឲ្យអញ្ចឹងបានថាអរគុណអើយលោកអុកញ៉ាបានឲ្យខ្ញុំពហិចផ្លូវនេះអានេះវាផ្លូវត្រង់គ្នាមកភ្លឹងមកហ្មងភ្លឹងមកហ្មងត្រង់បាទ សម្បទានឲ្យ ឲ្យធ្វើទាំងអស់ទៅធ្វើឲ្យពហិចផ្លូវធ្វើឲ្យធំតែផ្លូវធំដីគាត់ថ្លៃទៀតអាហ្នឹងល្អទាំងអស់គ្នាការចូលរួមស្រុកអភិវឌ្ឍដល់ចូលរួមទាំងអស់គ្នាអញ្ចឹងបាទទៅរួច ឥឡូវអានោះ5ម៉ែត្រ នេះមកដល់នេះនេះលឿននេះនេះមើល មកទៀត មើលនេះមើលប៉ុណ្្នឹងប៉ុន្មានម៉ែត្រអើ4ម៉ែត្រកន្លះអញ្ចឹងប្រហាក់ប្រហែលជិត10ម៉ែត្រ 4ម៉ែត្រឡាស់នោះអានោះបាំង4ម៉ែត្រ8ហើយ4ម៉ែត្រ8នេះ4ម៉ែត្រកន្លះទៀត អានេះស្អែកតាម៉ៅគាត់អង្គលបកគោលភ្លើងចូលហើយឲ្យលុយគាត់គាត់យកខ្ញុំ20ម៉ឺនបកគោលលបងបកគោលលបងគាត់ចាប់ផ្ដើមហ៊ូយកអង្គលទៅហើយអង្គលទៅហើយណាចាប់ផ្ដើមចាប់ផ្ដើមស្អាតស្អាតស្អាតទៅតែដីពួកឯងអត់មានលក់ទេណាចេញហើយពហិចផ្លូវយកប្រហើយបាន5ម៉ែត្រយើងនិយាយ5ម៉ែត្រលេខមូល5ម៉ែត្រអញ្ចឹងបានផ្លូវនេះ10ម៉ែត្រជាងហ៎10ម៉ែត្រពហិចផ្លូវទាំងអស់ហ្នឹងបានផ្លូវនេះ10ម៉ែត្រអេអ្នកអ្នកចោមចៅអ្នកបរិយពិភពថ្មីអូយអរគុណហើយអ្នកស្រុកប៉ុណ្ណេះសប្បាយចិត្តសប្បាយចិត្តព្រោះយើងយកអានេះឲ្យត្រង់ពីហ្នឹងដាក់ឲ្យត្រង់តាំងពីណាពីណីមកមកត្រង់មកស្អាតហើយគ្មានគម្រោងសិក្សាទេគម្រោងមាត់សុំមក វែក រោងសិក្សា អត់មានសិក្សានេះទាញអានេះវាមានមួយចម្រើនទាញយល់ទេអានេះវា2ម៉ែត្រ80យល់ទេនេះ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 2ម៉ែត្រ8មកដល់តាមនេះអញ្ចឹងបងឯងមកបុកបកគោទៅ3ម៉ែត្រហ្មងមកបុកបកគោដាក់បកគោទៅ មកតសហ្នឹង មកតសហ្នឹងយល់ទេយកមកតសហ្នឹងបាទបងឯងអត់មានបាយដោះរ៉ាអានេះទៅយកដៃកាប់យកអីមកដោះដោះអានេះខ្ញុំលើកអានោះទៅឲ្យមួយនេះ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 បងឯងដោះខ្ញុំយកបកគោមួយដោះអានឹងមួយផ្លឹបដាក់អានេះមួយបងឯងជួយទាអានឹងត្រង់ភ្លឹក ព្រោះគាត់ពឹងលើខ្ញុំហើយជាមួយបងឯងហ្នឹងហើយគេថាតាម៉ៅហ្នឹងបងឯងធ្វើធ្វើត្រង់ឆ្លុយហ្មងហើយបងឯងធ្វើអានេះហើយបានបុនច្រើនអានេះបុននឹងប្រហែល100វត្តទេផ្លូវនេះព្រោះអត់មានសិក្សាអីកម្រោងទេសុំ ចាក់ទៅហ្មងនេះ អញ្ចឹងបានតែផ្លូវនេះណាឥឡូវជួយបងឯងជួយសុំថ្មខ្ញុំទៀតដល់ដល់ហើយបកគោភ្លើងខ្ញុំនៅកដានៅកដាខ្នល់ តាខ្នល់ទៀត កដាខ្នល់អាហ្នឹងសុំអគិសនីអើយបងអគិសនីអើយអាណិតខ្ញុំខ្ញុំសុំផ្លូវបានហើយជួយមកដកបកគោភ្លើងអើពូដាអើយហើយដាក់ថ្មអើមកអានោះរួចមកណោះមានអីតែអ្នកស្រុកថាមិនទៅទៀតហើយតែចូលរួមអានេះចូលរួមចូលរួមអាដាមអាបារីធានីភ្នំពេញឲ្យព្រេងអាដាមគួងសេងឲ្យព្រេងស្វ័យខណ្ឌខ្ញុំឲ្យព្រេងថែមឥឡូវប្រជាពលរដ្ឋឲ្យថ្មបានផ្លូវ อันนี้ครับបើអាស្អីយកមកកិនមួយទៀតអារឡូអារឡូនេះមេមេខ្យល់ស្អែកខាងស្អែកដាក់មកផ្អើលចូលទៀតលើហើយអេនេះកន្លែងគោដុតដែរនេះអាទៀអាទៀគោដុតដែរនេះហ៎គេដឹកគោហ៎ អូហើយពូយើងទៅណាបោះប្រជាពលរដ្ឋយើងហ្នឹងកម្លាំងសាមគ្គីខ្វះខាតអីបងប្អូនអើយកុំបកែប្រកាន់ប៉ាងនេះដែរអីជីវាមិនស្រួលដូចគេជំនាញគេធ្វើទេតែវាបានភ្ជាប់ហើយឥឡូវភ្ជាប់ហើយអញ្ចឹងទុកឲ្យគេមកជួយបន្ថែមជួយអ៊ុតជួយបន្ថែមអីទៅខណ្ឌពោធិ៍សែនជ័យអូយអរគុណច្រើនមែនទែនអរគុណទី1នាយកសាលាបែលធីលោកជួយបាន 20ឡាន ក្រៅពីហ្នឹងប្រជាពលរដ្ឋហើយនឹងខាងម្ចាស់ដីខាងនោះឲ្យ10ឡានក្រៅពីហ្នឹងប្រជាពលរដ្ឋសុទ្ធហ្មងងារផ្លូវនេះឥឡូវបានផ្លូវផ្លូវគោកផងផ្លូវទឹកផង2គីឡូហើយ។